ជិះបាទឥឡូវជួបជាមួយបងអូនបានម្បត់ទៀតបាទឥឡូវនេះគ្រប់យ៉ាងដើម្បីអូនតែមួយសិនគ្រប់យ៉ាងដើម្បីបងដើម្បីអូនដើម្បីអូនរឿងអតីតនឹងគ្មានណីទៀតឡើយអ្វីគ្រប់យ៉ាងដើម្បីស្នេហ៍ហើយរៀបសែនអនិច្ចបងតែគិតពីអនាគតស្រីអូនមិនយល់ទឹកចិត្តបងបែរចោលថាមិនមានថ្លៃតែវិញពីស្អីអូនគិតបែបនេះអូព្រះអើយសូមជួយផងអើយយល់ពីបំណងខ្ញុំថាស្មោះមុខលើរូបមកគ្មានពីកែទូលដែលនឹងថាអូនសារវ៉ាតែចិត្តនឹងដាបងលើស្មោះពេលក្តីស្នេហ៍ចង់អូនលោកស្រីលោកស្រីហើយតែអូននឹងបានយល់រៀងខ្វាយខ្វល់គុណនិតរឿងអតីតធ្វើឲ្យអូនឈឺចាប់បិណ្ឌងរងចាំអូនជួនត្រឡប់យើងនឹងសាងស្នេហាជាថ្មីត្រឡប់វិលវេ